បើកូនចេះធ្វើចិត្តឲ្យសបាយមិនសូវមួម៉ៅសៅមងខឹងកូនមានសំណាងល្អបើកូនមួម៉ៅសៅមងខឹងស្អប់ចំណែនតូចចិត្តអន់ចិត្តងងេងក់ហើយក្មេងៗរាល់ថ្ងៃសែតសែតណាអានឹងក៏អត់មានសំណាងទេពីព្រោះសំភាពក្រៀមក្រំក្នុងចិត្តដើមឈើមិនមានផ្លែមានផ្កាល្អតោះនេះកូនចឹងកូនកូនចំណាំខ្លួនឯងណាតាកូនសែតសែតសួយហើយសែតបងប្អូនសួយចឹងវាចង់បានសំណាងល្អកូនរៀនតលាក់កុំសូវដើរខឹងកុំនៅដើរស្អប់កុំសូវមួម៉ៅកុំសូវដេកភ័យកុំសូវដេកស្ដាយរឿងហួសទៅហើយហើយមិនសមសមសំសោះដេកភ័យដេកស្ដាយទៅវាកើតតែទុកហ្នឹងវាមានបានធ្វើឲ្យការងារចម្រើនអីតើនេះកូនណាហើយកូនឆ្លៀតពេលធ្វើបន់ធ្វើទានដាក់បាតបោះជ្រះថ្វាយអង្គមព្រះកូនកុំអៀនខ្មាស់ថាអឺមើលវាក្មេងវាចូលវត្តទីនិយាយដូនជាអើយមើលទៅកុំចាញ់ពាក្យអញ្ចឹងណាកូនណាតើនេះហ្នឹងហើយបន់ជួយបន់ហ្នឹងជួយឲ្យកូនមានសំណាងល្អបើកូនបានធ្វើបន់ពីក្មេងបន់ហ្នឹងជួយឲ្យកូនហ្នឹងបានរកស៊ីទទួលទានមានគ្រួសារមានកូនមានចៅហ្នឹងប្រកបដោយធម៌ហ៎បើយើងអត់មានបន់ទេដាក់ទៅខុយដាក់ទៅខុយសួយគេបោកគេប្រាស់រកស៊ីខាតចឹងទៅអាហ្នឹងមនុស្សខ្វះបន់អនុមោទនា។